ខ្ញុំមានអាឡៃយើងតាប្រូណាអើយភ្លើងត្រប់មែនតាអូរូបត្រប់ធ្លាក់អូខេអូខេអូខេ cover ប្រូ cover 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 នេះ cover នេះមានមនុស្សមកឡើយ cover cover ខែ cover ក្នុងផ្ទះប្រូ cover លើផ្ទះកុំ cover ក្នុងផ្ទះអើកុំ cover ខែផ្ទះអូខេប្រូលើមួយនៅហ្នឹងខ្ញុំមិនញ៉ាំនៅហ្នឹងតាហ្នឹងហ្នឹងអស់គ្នាទៅចាំអើចាំអាចជិះបងឯងអីគេអាប្អូនប្រុសហ៎អាខ្មែរឆ្លើយគាត់មានចូលស៊ីត្រប់ចឹងអុយតាវានរណាប្រូនរណានេះត្រប់យកអស់បែគុណអត់មានគ្រូសានេះគ្រូសាប្រូនណាកាន់គ្រូសាមិនចេះកាន់នេះអាកភ្លើងនឹងកាន់ដែរល្អដែរបានឆ្ងាញ់ទៀតអាលឿនមានបងត40ទេប្រូត40ប្រូមកកណោមិញប្រូហើយទុយអត់មានបងតដាក់មកហើយប្រូមកហើយនៅឈឹងនៅនេះមានអាវុធមកហើយពុតចាំខ្ញុំក៏មានដែរប្រូខ្ញុំមានបាញ់ត្រប់ដែរប្រូមានបាញ់ត្រប់ខ្ញុំប្រូបាញ់ត្រប់មួយដែរប្រូមានខ្ញុំមានមួយដែរអូខេចាំបាញ់ស្មោះបាញ់នឹងអីចាំទៅបាញ់នឹងឈើអូខេទៅបានខាមួយហ្នឹងអូមើលក្នុងផ្ទះហ្នឹងឃើញហើយណាមានកន្លែងខ្ញុំដាក់មីសហេតមិញខ្ញុំផ្ទះខាងនោះក៏មានដែរប្រូផ្ទះខាងនោះនេះខ្ញុំនេះកន្លែងនេះជើងផ្ទះនេះជើងច្រើនមិញនេះនេះកន្លែងខ្ញុំដាក់មីសហេតហ្នឹងហើយប៉ុណ្ណឹងខ្វះឯសិតឈាមមិញមកកណោអាឡោះប្រូណាមានកំភ្លើងត្រប់មិញប្រូបាញ់ត្រប់មួយខ្ញុំហីអូបាញ់មិញបានបាញ់ត្រប់ណាបាញ់ទាំងពីរហ្មងហ៎បាទបាញ់ទាំងពីរហ្មងទៅលើឡើងសុំសិនប្រូអត់ឲ្យចាំយកឡានប្រូចាំយកឡានទៀតយកឡានទៅប្រូទៅឡានជីហ្មងខ្ជិលបាញ់ហីចូលប៉ណ្ណឹងអឺទីចាក់លើក្បាលខ្ញុំទៅនេះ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 បើយកក្បាលឯងគេប្រូប្រូលេចបានឡានត្រប់បាញ់អត់នេះនេះបាក់មុតស្មោះប្រូមកអូខេឡើងមកនៅលើនេះទៅនៅកន្លែងស្កូបអត់ប្រូមកឡើងមកខ្ញុំមកបុកមកខ្ញុំឡើងជិះក្រោយតែនឹងគេមើលប្រូណានៅពីក្រោយពីក្រោយវាក្រាបក្រោយហ្នឹងប្រូក្រោយណាអឺនៅកន្លែងណាប្រូអូយមិនឆ្ងាយអីណាវីអីប្រូប្រូមកនេះប្រូប្រូណោះញ៉ាំដល់ពេលវាដល់ពេលលេខ4ចាំចាំមកបាញ់លេខ4អូខេដាច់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 អត់ទេណាយើខ្ញុំគ្រវពីលើទៅបាក់ឡានមកអូសួនមកសួនមកលឿនបាក់ឡានប្រូឡើងឡាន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 បាក់ឡានប្រូឡើងឡានឡើងឡានបាញ់ប្រូលេខ4បាញ់បាក់ឡានប្រូបាញ់លេខ4អស់លឿននឹងខូវឡានប្រូឡើងឡានឡើងឡានឡើងឡានណាណាឡាននេះលេខ4លេខ2ឡើងឡានប្រូអូសូតលេខ4លេខ2ខ្ញុំនៅលឿនណានៅលើខ្ញុំខូវប្រូឲ្យណែដល់ណែហើយមិនឡើងមកឡើងឡានមក
ចំឡើងឡានមកចំអូចប់អត់ឡើងឡានទេប្រូខ្ញុំមកទៅសិនណាលោតសញ្ញាប្រូហ្នឹងហើយហូវផងប្រូហូវចុយមកសក់គ្នាវាវៀតណាមទាំងអស់នោះចាំយើងសងទៅអូមានកបាយទេប្រូប្រូណាមានកបាយទេប្រូខ្ញុំមានអត់ខ្ញុំមានមានបានគ្រាប់ប្រូ2គ្រាប់ហើយយោ2គ្រាប់ណាប្រូអត់គប់ទេចុះមកយើងមកយកញ៉ាំសាច់ជិះគប់ខាត់ខាត់តិចតិចហូវហ្នឹងហូវហូវណាប្រូណាក៏បាយមកញ៉ាំមែនណែតែយមទៅប្រូលេខម៉ាប្រូលេខម៉ាលេខ4លេខ4លេខ1ហូវទៅក្នុងខ្ញុំលេខ1ខ្ញុំប៉ុណ្ណឹងខ្ញាប់ឲ្យប៉ុណ្ណឹងខ្ញាប់ដាក់កូកាដៃមកសើបអើវាស៊ីឈាមអីស៊ីអាក្រក់ណាទៅទៀតទៅសួននេះទៀតបងមនុស្សប្រូសួតប្រូសួតណាឃើញទៅទៅលេខ1លេខ1ឆ្ងាយមែន enemies ahead ម៉ានអ្នកប្រូម៉ានអ្នកឃើញមួយម៉ានអ្នកជួយអូខេអូខេ good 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 មានមួយមាន2ប្រូតែមានមួយមាន2ហ៎នៅខាងណាប្រូខាងណាគុំកបាយនឹងមែនចេះប្រូយេខោយមកមកមកដើមហត់មកខោយមកជួយអូបែរអ្នកអឺអូខេអូខេឃើញនេះមកចូលផ្ទះមកចូលផ្ទះអស់អូខេអូខេអូខេពីរអ្នកប្រូពីរអ្នកពីរអ្នកឃើញប្រូគុំកបាយសិនប្រូវិញនេះមកវាពីអ្នកប្រូពីអ្នកប្រូមចុះលេខ1គ្រាប់អញគ្រាប់អញចុះប្រូលេខ1មីប្រូឯងអូខេនៅខាងនេះមួយទៀតសល់មួយឯងប្រូសល់មួយសល់មួយឯងនៅខាងវាអាសអមួយហ្នឹងនៅខាងនេះគ្រាប់អញវិញឯងនៅខាងនេះស្មុកនោះមែនអរ៉ៃស្មុកនោះមែនប្រូប្រូឯងគប់មែនគប់បាយប្រាប់ទៀតប្រូសមមកទៀតប្រូគប់ប្រាប់ផងគប់បាយប្រាប់ប្រូបើអត់ប្រាប់ខ្ញុំអត់អ្នកគប់ឯងប្រូគេអ្នកគប់អូគឺឃើញខ្ញុំហ៎អូនោះវាឡៃថ្មឡៃថ្ម345ចូលប្រូ345អូនេះនេះនេះ345ប្រូវាបាញ់ខ្ញុំផ្ដាច់ឯងទៅប្រូលេខ3ណាប្រូលេខ3 3លេខ3ដាច់ប្រោយចាញ់ទៀតបាត់ប្រោយហ្នឹងវាក្នុងថ្មហ្នឹងលេខ3ថ្មហ្នឹងប្រូលេខ3ប្រូលេខ3គាត់ឡើងលើហើយគាត់លេខ3គាត់បាញ់ប្រូប្រូប្រូជួយខ្ញុំសិនជួយខ្ញុំសិនជួយខ្ញុំសិនนี่ๆๆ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 ๆ
ប្រាប់ប្រូខ្រាប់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 ប្រូខ្រាប់ប្រាប់ឡើងទៅឡែងមិញប្រូឡែងបោះភ្លើងមិញរត់ទៅវាបាញ់ងាប់ហ្មងប្រាប់មិញប្រូខ្រាប់ប្រូខ្រាប់ទៅចៅសួនហ្នឹងប្រូលេខ3ខ្រាប់ប្រូប្រូលេខបាក់លឺឯងអត់ទៅមិញគាត់ហើយអឺចាប់ដល់ក៏បាយប្រូដាក់ដាក់ឈាមប្រូដាក់ឈាមគាត់នឹងនឹងមិញអត់ទេអត់ប្រាប់ចាំបាញ់វាអត់មកអើយមកអើយមកអើយហើយអត់យល់ហើយហើយយល់ហើយហើយដែរមើលនេះតែមួយបាញ់បាក់ងាប់លោកហើយអត់ជីបញ្ចូលមិនខុសជីយកបន្តនេះធាត់តែម្លើងតាមតាមហើយហើយខ្ញុំឡាយខ្ញុំលេងចង់ណាស់ហើយបងគាត់ជិះទៅខាងខ្ញុំតាមតែហើយអត់ទេតោះយកមកមិនយកធ្វើឲ្យទេយកតោះយកបើសិនមក